ស្ត្រីម្នាក់បានស្លាប់បាក្រោយពីសម្រាប់កូននៅឯមន្ទីរពេទ្យស្ត្រីម្នាក់បានស្លាប់នៅក្នុងមន្ទីរពេទ្យដោយសារតែជំងឺធ្លាក់ឈាមក្រោយពីសម្រាប់បានកូនស្រីរួចហេតុការណ៍នេះគឺបានកើតឡើងកាលពីចុងសប្តាហ៍កន្លងទៅនៅឯមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងអ្នកស្រីប៊ុនអឿងអាយុ63ឆ្នាំបាទត្រូវជាម្ដាយជនរងគ្រោះបានដឹងថាកូនរបស់គាត់មានឈ្មោះម៉ៅនាងអាយុ26ឆ្នាំរស់នៅក្នុងឃុំសេរីមានជ័យបាទស្រុកសំពៅលូនគឺត្រូវបានគេបញ្ជូនទៅកម្មមណ្ឌលសុខភាពសេរីមានជ័យដើម្បីសម្រាលកូននៅដំបងដោយបានកូនស្រីម្នាក់លោកស្រីថាពេលនោះដោយសារតែឈាមហូរខ្លាំងពេកពេទ្យក៏បញ្ជូនទៅកម្មមន្ទីរពេទ្យស្រុកសំពៅលូនហើយពេលទៅដល់ទីនោះប្រមាណ1ម៉ោងដោយខ្វះនៅឧបករណ៍ព្យាបាលក៏បញ្ជូនបន្តទៅកម្មមន្ទីរពេទ្យបង្អែកខាត់បាត់ដំបងក៏ប៉ុន្តែទីបំផុតកូនរបស់គាត់ក៏បានដាច់ខ្យល់ស្លាប់តែតោងទៅនឹងរឿងនេះលោកហឹមសាមុនដែលជាប្រធានគ្រូពេទ្យប្រចាំនៅមណ្ឌលសុខភាពសេរីមានជ័យបានឲ្យដឹងថានៅមុនពេលសម្រាប់កូនស្ត្រីរូបនោះមានសភាពធម្មតាក៏ប៉ុន្តែក្រោយពេលសម្រាប់កូនរួចហើយប្រមាណជា10នាទីសាប់តែមានឈាមហូរមកខុសពីធម្មតាដោយសារមានសាច់ដុំអ្វីមួយយ៉ាងតែធ្លាក់មកបាំងនៅចំមាត់ស្បូនទើបធ្វើឲ្យឈាមហូរមិនបាត់លោកក៏បានសម្រេចបញ្ជូនទៅកម្មវិធីពេទ្យខាងលើទៀតហើយក៏ឮថាបានបាត់បង់អាយុជីវិតជាមួយគ្នាលោកក៏បានអំពាវនាវផងដែរដល់មេដាទាំងអស់ត្រូវតែពិនិត្យសុខភាពរាល់ខែក្រោយពីបាត់រដូវបាទយើងឃើញថាបើយើងនិយាយពីខាងពេទ្យវិញគេបញ្ជាក់អាចថាស្ត្រីគឺប្រឈមនឹងជំងឺបាទច្រើនជាបរិសុទ្ធពាក់ព័ន្ធទៅនឹងអនាម័យបាទរោគស្ត្រីនេះហើយយើងឃើញថាអាចក៏ជារឿងមួយសាហាវណាស់ដែលយើងកន្លងមកយើងឃើញមានករណីទីទឹកមានពោះអីធំបាទហើយមានករណីមហារីកស្បូនអីជាដើមអញ្ចឹងលោកគ្រូពេទ្យបានពៀវនាវហើយក៏ធ្វើយ៉ាងម៉េចយើងត្រូវតែព្យាយាមអនាម័យខ្លួនឯងឲ្យបានល្អពាក់ព័ន្ធទៅនឹងរឿងនេះហើយបើនិយាយពីពាក់ព័ន្ធទៅនឹងរឿងសម្រាប់កូនវិញក៏យើងត្រូវតែពិនិត្យបាទសុខភាពបាទពិនិត្យពោះយើងឲ្យបានទៀងទាត់ឲ្យបានទៀងពេលវេលាថាតើយើងមានបញ្ហាអត់ព្រោះថាយើងពេលយើងពពោះហ្នឹងគឺយើងត្រូវការគិតគូរទាំងខ្លួនយើងផ្ទាល់ទាំងស្វាមីក្រុមគ្រួសារណាត្រូវតែគិតគូរបាទនិតក្មេងមែនតើឥឡូវក្មេងក៏កូនស្រីគាត់បានកើតមកហើយក៏ប៉ុន្តែគួរឲ្យសោកស្ដាយតែគាត់មិនបានឃើញមុខម្ដាយតទៅទៀតព្រោះថាគាត់បានបាត់បង់អាយុជីវិតហើយយើងមានការចូលរួមសោកស្ដាយហើយសង្ឃឹមថាជាសារមួយរំលឹកដល់ក្រុមគ្រួសារទៅទៀតជាពិសេសគឺស្ត្រីត្រូវតែមានការប្រុងប្រយ័ត្នអំពីបញ្ហាសុខភាពនេះបាទអរគុណ